Akhirnya ambil pak warung gue yuk. Boleh bat ya terah. Bat. Bat bat. Sedap lu. Briquet.
ញុំអត់មានចំណេះសេចក្ដីអីសោះណែអត់សេចក្ដីយ៉ាប់អត់ឡើងទីជប់ពីមកបាញ់ដាក់បាញ់ទៅនេះពូតមិនបាញ់នេះណាទៅចាក់ប្រមាណទៅ6ហើយជួយ6មួយហើយyou are the best